ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះគឺយើងទៅទៀតហើយបងប្អូនគឺថាយើងទៅរើសឡានបាទថ្ងៃនេះគឺថារើសឡានជិះឡានរើសតែម្ដងបាទអូលឿនបាទឡានយើងបើកឡើងលឿនស្លាវតែម្ដងបាទអូយ៉ាជួបទៀតបងប្អូនអរគ្នាវ៉ាវឡានខ្ទួយអូខេឡានខ្ទួយទេឡានខ្ទួយដឹកឡាននេះឡានដឹកនេះដល់ឡានរត់នេះឡានរត់នេះហើយយ៉ាឡានច្រើនពេកនឹងឡានស្អីមានឡានកម្មដាទៀតឥឡូវគួរតបាច់នេះភ្លៀងបាទឥឡូវជិះដំណើរទៅមុខទៀតបាទជុំយ៉ាឥឡូវជិះដំណើរទៅទៀតហើយបាទថាយើងចាប់ដើមជិះដំណើរចេញខ្នាតធំទៀតហើយបាទអូជួបទៀតបងប្អូននេះវ៉ាវឡានបលីកង់ធំឡានកង់ធំស្លាឡានកង់ធំទាំងអស់ហ្នឹងឡានបលីម៉ូតូធំតើបុកនេះបុកទីអាចធូអូខេឡានក្លោកស៊ីម៉ងក៏ឡានលឹកឡានដឹកឈើទូចនេះអាក្រត់បង្ហាញទាន់មកថតផង Let's go ណែថតដែរណែហើយបានថតហើយកអីយ៉ាជិះកថតកើតហ៎កែរត់ហ៎យន្តហោះឡានដឹកឡានបុកទីឡានដឹកដីក្បាលធំក្បាលតូចដល់នេះមួយទៀតអូខេដល់នេះឡានទូចជិះដំណើរទៀតបាទថយក្រោយតិចតែបុកគល់ឈើមួយសិនឥឡូវរយ៉ែសិនបាទជាប់ជើងចុយបាទឥឡូវមិនសារតែយើងបើកខុសបច្ចេកទេសឥឡូវជិះដំណើរទៅទៀតហើយបាទខុសបច្ចេកទេសមិញបាទឥឡូវយើងជិះដំណើរទៅទៀតហើយអូបងនេះវ៉ាអូចូលយ៉ាក់ទីអស់ហើយបាយរឿវ៉ាទុំរួយហោះនេះ Volkswagen 2គ្រឿង Volkswagen 2គ្រឿងទៀតខំរីតែម្ដងដឹកតាម102វ៉ាឡានដឹកទឹកទៀតខំរីតែម្ដងបាទប៉ណ្ណឹងអូខេឡានស្រុកគីស្មងឡានខ្លងឡានខ្លងវ៉ាវឡានស្រីចាអូខេឡានក្លោកស៊ីម៉ងទៀតហើយថយក្រោយទៀតសិនអេស្កាអើយអេស្កាមិនឡានដឹកដីឡាន Toyota Track Hammer ចូលឡានដឹកមកជិះហ៎ជុំឡានដឹកមកជិះហ៎ទៀតជិះតែនិយាយមក Monster ពណ៌ខៀវ Monster ពណ៌បៃតងឡានលីវ៉ាហោះមិនទុំរួយសោះឡានដឹកថ្មីដឹកសារៀន Excavator អាឈូឡានដឹកដីឡានដឹកស្លាមឡានដឹកស្លាមហ៎និយាយច្បាស់មើលដឹកស្លាមគេនេះ Toyota Truck អូខេ200អាហ្នឹងឡានដឹកចៅនេះឡានប៉ូលីសឡានដឹកទាហានអាហ្នឹងSK មិនឡានទូចឡានលោកឡាននេះឡានម៉ូតូកង់ធំបុកនីអាខ្លា Tractor មួយទៀតអីគេ Monster តោះ Let's go